XRT XL Mazda 022 Valtra នេះ Valtra 025តំយកមកដែរមានច្រើនតែម្ដងអញ្ចឹងចាអារម្មណ៍មើលបងណាចិត្តចូលឆ្នាំហើយហើយបងគាត់ត្រូវការឡានដឹកយកទៅបាញ់ទឹកមិនអីត្រូវហើយមកអត់ខ្វះទេមើលទៅថ្មីណាអានេះយើងលាងខ្លួនឯងម្ដងយើងបាច់ឲ្យគេលាងឲ្យអីទេព្រោះឡាននិយាយដូចវាជាស្រមដូចអអថ្ងៃនេះនាំបងប្អូនមកមើលជាមួយស្តុក5000គីឡូចំនួន2គ្រឿងដែលបងប្អូនទៅតឹងរងចំហើយក៏ហាំងពេញចិត្តដែលស្រឡាញ់តែម្ដងបងប្អូន fan XL ឬក៏ XRT នេះខ្ញុំនាំបងប្អូនមើលពីរគ្រឿងតែម្ដងអាខាងមុខនេះគឺប្រភេទ XL 023ហើយខាងក្រោយគឺ XRT 023ភិនភាគដែលខ្ញុំបង្ហាញបងប្អូននេះគឺពួកខ្ញុំកំពុងតែរៀបចំលាងលាងតែផ្ទាល់តែម្ដងព្រោះឡានអស់នេះយើងមិនត្រូវទៅលាងនៅខាងក្រៅឬក៏អីទេព្រោះឡានវាថ្មី5000គីឡូមើលបងប្អូនមើលអានេះ XL នេះគឺមើលការតបតែងរបស់គេគឺមានបងអស់តែម្ដងគឺមានអឺស្រោមការពារមើលទៅអំណាតាប់ឡូបងប្អូនយកជិះយកខ្ញុំលាងទឹកតែបន្តិចបងប្អូនបងប្អូនឲ្យមកយកបានណានិយាយទៅអត់មានត្រូវធ្វើអីច្រើនព្រោះ5000គីឡូឡានហុយហុយហុយពីគ្រឿងនេះតែ5000គីឡូឡាន ART យើងពងដោះលាងក្លុកម៉ាស៊ីនបន្តិចហើយបាញ់តម្លាក់ដីតែប៉ុណ្្នឹងទេកុំច្រឡំឃើញដោះបណ្ណាដល់ហាឡានមានបញ្ហាអត់ទេណាតិចហើយទឹកថ្នាំតានាស៊ីនមកជុំមកប្រភេទ B turbo មើលនេះអត់តនឹងនេះបងប្អូនទេមើលទៅថ្មីណាអានេះយើងលាងខ្លួនឯងម្ដងយើងបាច់ឲ្យគេលាងឲ្យអីទេព្រោះឡានប៉ុណ្នេះយើងអត់ពិបាកក្នុងការរៀបចំអីទេចឹងថាបងប្អូនដែល fan ចាប់អារម្មណ៍ចង់បាន XL ឬក៏ XRT អាចអញ្ជើញមកមើលបានអានេះខ្ញុំឆ្លៀតមកបង្ហាញបងប្អូនពីសកម្មភាពផ្ទាល់ផ្ទាល់ដល់ហើយយើងរៀបចំឡានហ្នឹងលាងរបៀបម៉េចដោះរបៀបម៉េចមើលតែស្អីអូលោកអើយមើលខ្លាញ់គោនេះយើងអត់លាងហើយខ្លាញ់គោអស់តែម្ដងខ្ញុំណាអូអែមណាអញ្ចឹងបងចាប់អារម្មណ៍មកចង់យក XRT 023ផ្លាកលេខ CB 5000គីឡូឬយក XL ផ្លាកលេខ BV 5000គីឡូមួយណាក៏បានដែរប្រភេទឡានថ្មីខ្លាញ់គោ100%យើង5000គីឡូយើងហៅវាចំទៅមិនឡានមិនជីផងណាមើលទៅតែ XL បងប្អូនយកទៅបានបំពាក់ជាមួយ film ហើយហើយណា film អត់ទៅក្លុបទេសបកកង់ថ្មីយក5000គីឡូនិយាយអីមើលទៅហើយបញ្ជាក់បងប្អូនណាបងប្អូនមានឡានប្រភេទ XL ឬក៏ XRT Valtra ឡានប្រើប្រាស់ប្រចាំថ្ងៃឬក៏ Ford Mazda តូតែចង់លក់អាចយកមកលក់នៅ 87B បានយើងទទួលទិញចូលអាឡានស្អាតតម្លៃជូរអែមតាមដងព្រោះអស្អាតស្អាតមកមិនខុសគ្នាទេមើលតែមកជុំបាញ់លុយរាប់លុយយកទៅព្រោះអត់មានបាក់ទេហើយស្ងាត់ស្ងាត់លាក់ការសម្ងាត់ដឹងតែបងហើយនៅខ្ញុំទេគេការលក់ឡានហើយបងលក់ក៏ដូចគ្នាដែរស្ងាត់ស្ងាត់ដូចគ្នាព្រោះអត់ចូលចិត្តញ៉ៃញ៉ៃច្រើនទេមែនទេបងប្អូនទិញស្រួលលក់ស្រួលបងលក់ងាយងាយជាមួយឃ្លាំងផ្ទាល់របស់ហើយចំពោះការលក់បងប្អូនចូលរួមមុនត្រឹមតែ40%នៃតម្លៃឡានបានហើយឯកសារពីលក្ខគឺ20ភាសាបានអូហ្វូតូដកឡានភ្លាមៗតែម្ដងខូច CVC នៅខេត្តណាម្ដងខេត្តណាយើងបានអស់25ខេត្តក្នុងឡើងដាក់មកផ្លេចសុំតែលុយដើមវិញទេអត់មានឆាយពីណែវិញអស់ចាំថាយើងមានស្តុកច្រើនបងណាមាន XRT XL Mazda 022 Valtra នេះ Valtra 025តំយកមកដែរមានច្រើនតែម្ដងអញ្ចឹងចាអារម្មណ៍មកមើលបងណាចិត្តចូលឆ្នាំហើយហើយបងប្អូនត្រូវការឡានដឹកយកទៅបាញ់ទឹកមិនអីត្រូវហើយមកអត់ខ្វះទេប៉ែតតីវិញណាមើលវិញហ្នឹងដែរស្តុកយើងច្រើន